ចំណីញ៉ាំពេលយប់បងប្អូនអានេះផែនស្វាយផែនស្វាយនេះអឺម៉ែខ្ញុំក៏ធ្វើអញ្ចឹងណាហើយខ្ញុំនេះខ្ញុំដេកកៅយប់យប់បងប្អូនម៉ោងដែលខ្ញុំនិយាយនេះម៉ោង2:10ជាងហើយហើយនេះពងដេកអាវណយឲ្យភ្ញៀវកូនអាវណយណាស្អែកនឹងផ្ញើជូនភ្ញៀវឥឡូវនេះឃ្លានខ្ញុំពីច្រើនវិលមុខហ្នឹងបងប្អូនតើបានញ៉ាំផ្អែមផ្អែមអញ្ចឹងបានបានវាបាត់វិលអីចឹងណាខ្ញុំអត់ដឹងថាខ្ញុំកាត់អីដែរហើយខ្ញុំញ៉ាំផែនស្វាយហើយខ្ញុំញ៉ាំនេះតែខ្ញីបងប្អូនខ្ញុំដាក់ទឹកក្តៅជាមួយខ្ញីញ៉ាំប៉ុណ្ណឹងញ៉ាំប៉ុណ្ណឹងហើយមានកម្លាំងធ្វើការទៀតដែរអានេះអាយកូនក្មេងនេះពងដេកាត់ងាកមិញហ្នឹងស្ងាញ់ណាស់ប៉ុណ្ណឹងបានធ្វើការអាវនេះអាវក្មេង3អាវមនុស្សធំមួយមនុស្សធំអត់ដាក់ខ្សែសយទេដិនអញ្ចឹងប៉ុណ្ណឹងអាចអាចទប់ទល់មួយអាវប៉ុណ្ណឹងបានថែមអង្គមួយបានដេកហើយ។